ព្រៃមន្តចិត្តមេត្រីអត់ដែលដឹងសោះតាមពិតកៅសិហាអ្នកដឹកនាំរឿងដល់៣កំពងយកកូនស្រីច្បងសពូនមីដាដានិងសឿសុធិរាមកកែច្នៃឲ្យមានពលិយចៃចាំងជះរកស្មីលើវិថីមួយនេះសោះរួចប្រាប់ច្បាស់ច្បាស់ថាដុំពេចមួយគ្រាប់នេះបាទ បាទពុកម៉ែបងប្អូនប្រជាពលរដ្ឋខ្មែរក៏ដូចជាអ្នកสนេហាវិស័យចម្រៀងបាទច្បាស់ជាស្គាល់ចេះជាមិនខានលោកសពូនមីដាដាបាទឲ្យមានបົດឲ្យជាច្រៀងរបស់លោកនៅតែទទួលបានការគាំទ្រនិងលើកគេចាក់ស្ដាប់កំសាន្តជាហូហែមិនដាច់ណាច់នោះឡើយបាទមានដូចជាបົດអឺតាមបីអអ្វីទៅអូនបាទអឺជាប់បាក់ឌុបជាប់ស្នាគ្រប់យ៉ាងដើម្បីអូននិយមន័យស្នា អើត្រូវកាត់ចិត្តដើម្បីអាណาคតអូនអគុណដែលអូនក្បត់បងបដូរសាលាបដូរចិត្តអោះស្នេហ៍តែមិនចង់បាត់បងអូនភ័ក្រក្តីស្នេហ៍ពេញបេះដូងពុកអើយម៉ែអើយអើបរោះម្នាក់ដែលគិតដល់អូនបាទព្រមទាំងនៅមានបាត់ពិរោះពិរោះជាច្រើនទៀតបាទដែលមិនអាចរៀបរាប់អោះបាទ បាទហើយក៏ឡងទៅតំណាក់តំណងរវាងសពូនមីដាដាក្នុងភាររាជ្យគឺនាងសឿសុធិរាហាក់មានភាពរកម្មរកុសយ៉ាងខ្លាំងបាទរហូតដល់ថ្នាក់ធ្វើឲ្យអ្នកទាំងពីរសម្ racht ចែកផ្លូវគ្នាបាទចំណែកម្សិលមិញនេះមកកានារថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2022គេឃើញលោកកៅសីហាបាទអ្នកដឹកនាំរឿងដល់លេបីបានទម្លាយនៅរឿងមួយពីកូនស្រីសឿសុធិរា នឹងសពូនមីដាដាឯដឹងថាសពូនតារាភិមានបាទអជាកុមារីម្នាក់ដែលមានឈាមជោសលបដល់ជោកជមបាទពីឧបុកម្ដាយមកគឺបងសពូនមីដាដាបាទនឹងប្អូនស្រីសឿសុធិរាបាទភិមានជាកូនស្រីច្បងមានអតចរឹកសមសូនសុភាពចេះគូសំស្គលចេះស្គលតុំបាទពិសេសនាងមានទេពកសលសលបពេញខ្លួនបាទទាំងការសម្ដែង បាទនឹងការជ្រៀងបាទខ្ញុំសូមឆ្លើយតបទៅកាន់បងប្អូនមហាជនមួយចំនួនបាទដែលខមមិនថាបើចេះឈឺឆ្អឹងអញ្ចឹងមិនមិនជួយម្ដាយកូនគេបានថតផងបាទបាទក្នុងឱកាសនេះខ្ញុំក៏ចង់បង្ហាញនិងអបអរសាទរថាខ្ញុំបានយកធេរានិងភិមៀនមកថតរឿងមុនលោកអ្នកមានគំនិតប្រាប់ខ្ញុំទៅទៀតបាទតាំងពីធេរាធ្លាក់ខ្លួនដំបងឲ្យ មានបញ្ហាស្មារតីបាក់ទឹកចិត្តតែខ្ញុំនិងធិរាមិនចង់បង្ហាញឲ្យមហាជនបានដឹងឬក៏យកមុខយកមាត់សំដែងតាមវេតការកាហ្វេបាទអឺ Facebook បាទដោយមនុស្សមួយចំនួនដែលឆ្លៀតកេងប្រយោជន៍លឿនាងបាទក្នុងរូបភាពសពអរោះមួយចំនួនដូចជាគ្រានេះនោះឡើយបាទមករូបនេះគឺជារូបថតថ្ងៃថត អឺផូស្ទ័របញ្ចប់រឿងបាទសម័យលងវេចដែលខ្ញុំបានជ្រើសយកក្មួយភិមៀនបាទមកសម្ដែងជាតួអាយស្រីកាលនៅវ័យក្មេងបាទហើយសម្ដែងជាមតាយកូនជាមួយនឹងធិរាផ្ទាល់តែម្ដងបាទដូច្នេះសូមលោកអ្នកកុំប្រញាប់វាតម្លៃទៅលើអវ័យដែលមិនដឹងកាភេទបាទឬអវ័យដែលគេមិនចង់បង្ហាញ បាទខ្ញុំសូមផ្ញើតួអាយស្រីໄວក្មេងមួយដួងនេះក្នុងប្រអប់បេះដូងរបស់បងប្អូនគ្រប់ស្រតតបវណ្ណៈនៃវិស័យសិល្បៈទម្រង់ទី7នេះផង។បាទដុំពេជ្រមួយគ្រាប់នេះខ្ញុំបានយកវាមកកែច្នៃឲ្យមានពន្លឺចែងចាំងជារកស្មៃលើពិធីសិល្បៈចាប់ពីពេលនេះតទៅ។បាទកុំប្លេកទស្សនាខ្សែភាពយន្តភៀកខ្នាតធំ។ នីតិញ្ញាណពីសមីការឡុងវេចរបស់ខ្មែរយើងនីអន្លងឆ្នាំ1400បាទដល់ឆ្នាំ1500ដោយមានការចូលរួមសម្ដែងពីក្មួយស្រីម៉ាក្មួយស្រីសាបូនដារាភីមៀនបាទបងអូនស្រីសឿសុធិរាមករួមនឹងតារាប្រុសស្រីគ្រប់ចំនួនល្បីៗជាច្រើនដួងទៀតពីអ្នកដឹកនាំរឿងកៅសៃហាបាទ បានអញ្ចឹងដោយដែលលោកមានប្រសាអញ្ចឹងបាទបងប្អូនដែលมันដឹងរឿងច្បាស់បាទសូមកុំនិយាយអីប្រសាជាងបាទបាទអរគុណសម្រាប់ការចូលរួមទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនបាទសម្រាប់អត្ថបទព័ត៌មាននេះគឺបញ្ចប់ត្រឹមតែប៉ុណ្ណឹងបាទសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀតបាទ